ឥឡូវយើងមានចំណោតបរមាមួយទៀតហើយមានចំណោតបរមាមួយទៀតហើយគឺដើម្បីរកចំណោតបរមានេះទីមួយសំខាន់យើងត្រូវបង្កើតអនុគមបង្កើតអនុគមពេលបានអនុគមហើយអនុគម F ហ្នឹងវាប្រែប្រួលទៅតាមអធិអធិខ្លះអធិ X ខ្លះធ្វើឲ្យចំធ្វើឲ្យអនុគមយើងមានតម្លៃធំបំផុតឬក៏មានតម្លៃតូចបំផុតមេរៀនមុនខ្ញុំបានរកតម្លៃអធិធ្វើឲ្យអនុគមមានតម្លៃតូចបំផុតលើកនេះតាយើងចង់ដឹងថាតម្លៃអធិធ្វើឲ្យអនុគមមានតម្លៃធំឬក៏តូចឥឡូវគេមើលចំណោតនេះស្មុគស្មាញកាលណាមានចំណោតមានចំណោតស្មុគស្មាញយើងត្រូវចំណាយពេលវេលាច្រើនណាស់ដើម្បីសិក្សាវាឲ្យយល់ឲ្យយល់ចំណោតនេះឥឡូវគេមានកោណមានកោណគេមានកោណមួយកោណកាលណានិយាយពីកោណទៅទៀមទាស្គាល់កម្មមួយកម្មកម្មកាលណាមានកោនត្រូវទៀមទារោគកម្មនិងរោគកម្ពស់កោនមានពីរចំណុចដែលយើងត្រូវទៀមទាត្រូវរោគកម្មសួរវាថាណាកម្មស្មារតីកម្ពស់ស្មារតីនេះគឺលក្ខណៈរបស់កោនគឺមានពីរកម្មនិងកម្ពស់នេះកោនរឿងរបស់យើងគឺកោនមួយទៀតគឺសីលាំងដែលមាន2រូបរបស់យើងមាន2គឺមួយកោនមួយសីលាំងកាលណានិយាយពីកោនទៅទៀមទាសួរយកកម្មនឹងកម្ពស់ឥឡូវសីលាំងចឹងដែរសីលាំងទៀមទាយកកម្មដែរកម្មអែនេះហើយទៀមទាសួររកកម្ពស់សីលាំងដែរចឹងសីលាំងនៅក្នុងកោនចរិតក្នុងកោនណាសីលាំងខ្ញុំមើលបើសិនជាខ្ញុំយកកម្ពស់នោះខ្លីពេលនោះកម្មរបស់ខ្ញុំកម្មខ្ញុំធំហ่ะអញ្ចឹងជម្រើសខ្ញុំនិយាយថាអញ្ចឹងចង់និយាយថាបើសិនជាខ្ញុំចង់បានកម្ពស់សីឡាំងខ្ញុំនិយាយពីសីឡាំងណាកណ្ដាលខ្ញុំចង់បានកម្ពស់សីឡាំងឲ្យបានពូប៉ាណាពេលនោះកម្មសីឡាំងទូបើខ្ញុំចង់បានកម្មសិលាំងធំកម្មសិលាំងធំមែនតែកម្ពស់វាខ្លីអញ្ចឹងយើងពិបាកដែរក្នុងកោចង់បានកម្ពស់ហ្នឹងវែងពោះកម្មទូចង់បានកម្មធំតែកម្មធំហ្នឹងខ្ញុំយកតានេះកម្មធំប៉ាន់តែសិលាំងកម្ពស់វាខ្លីរឿងរបស់យើងចង់ដឹងថាអញ្ចេះចង់ដឹងថាតាសីឡាំងនោះត្រូវយកកម្ពស់យ៉ាងដូចម្ដេចយកកម្មយ៉ាងដូចម្ដេចដើម្បីឲ្យវាមានមាសឲ្យមានមាសទេមាសធំបំផុតនៃអតិបរមាប្រធានបទយើងថាត្រូវជ្រើសរើសយកកម្ពស់យ៉ាងដូចម្ដេចកម្ពស់សីឡាំងយ៉ាងដូចម្ដេចឬក៏កម្មយ៉ាងដូចម្ដេចដើម្បីឲ្យសីឡាំងនឹងមានមាសធំណាគេឲ្យយើងជ្រើសរើសដឹងថាប៉ានសីឡាំងនឹងទៀមទាត់ត្រូវតែស្ថិតនៅក្នុងកោននេះគឺចំណោតនៃបាក
គឺតាកតងទៅអែនឹងហាស់អែទូចហាស់ទូចនេះតាកតងមៀតតាកតងមៀតស៊ីឡាំងនេះមៀតស៊ីឡាំងធ្វើម៉េចឲ្យមៀតស៊ីឡាំងហ្នឹងមានតម្លៃធំអញ្ចឹងមៀតស៊ីឡាំងចង់មិនចង់ជាអនុគមហើយអញ្ចឹងហាស់ឬអែនេះជាអធិមនឹងយកមួយណានេះអញ្ចឹងយើងត្រូវជ្រើសរើសតើតាយកមួយណាប្រធានបទរបស់យើងគឺធ្វើម៉េចឲ្យរកបង្កើតអនុគមដែលមានមៀតស៊ីឡាំងមៀតស៊ីឡាំងដែលមានអធិហាស់ឬអែនេះគឺកំណត់នៃប្រធានយ៉ាងនេះឯងឥឡូវរបៀបដោះស្រាយបង្កើតអនុគមឥឡូវខ្ញុំបង្កើតអនុគមដោយយកអែជាអធិយកអែជាអធិអញ្ចឹងអនុគមរបស់យើងគឺមានតែមានស៊ីឡាំងមានស៊ីឡាំងគេដឹងរូបមុនវាគឺធម្មតាស៊ីឡាំងមួយមានមានយកបាតនេះយកផ្ទៃបាតគឺ2អែការ៉េនេះ2អែការ៉េនេះបង្កើតអនុគមបបាណាតោះយើងយល់ដល់ឲ្យពាក្យថាមានរបស់ស៊ីឡាំងគឺយកផ្ទៃបាតនោះគឺ2អែការ៉េនេះ2អែការ៉េគុណនឹងកម្ពស់ហាស់ឃើញទេអញ្ចឹងយើងមានអសហាស់ផងអសអែផងប៉ុន្តែធម្មតាខ្ញុំត្រូវការរកហាស់ខ្ញុំឥឡូវខ្ញុំទុកអែឲ្យខ្ញុំបំបត្តិហាស់អត់ទុកហាស់អញ្ចឹងខ្ញុំរកហាស់ធ្វើម៉េចឲ្យតាកតងអែទៅយ៉ាងម៉េចខ្ញុំដឹងត្រីកោណែនេះត្រីកោខ្ញុំប្រើហើយខ្ញុំប្រើអាអូបេត្រីកោនេះដូចគ្នានឹងត្រីកោអាអូព្រីមបេទៀតណាតាមផលធៀបយើងបានអីខ្ញុំបានអូអានេះអូអាអូអានេះចែកអូអាព្រីមស្មើនឹងអូបេចែកនេះនេះថាតាមធម្មតាទេតាមផលធៀបទៅនោះអូអាអាអូនេះអាខ្លីនេះចែកអាវែងនេះស្មើកម្មខ្លីនេះចែកនេះអញ្ចឹងអាអូអាអូអាអូគឺអីអាអូគឺណែអាអូនេះគឺយកអាវែងយកហាដកហាទូលបាទអញ្ចឹងមកគិតជាមួយណាទៅនេះអាអូយកហាធំដកហាទូលទៅគឺអាអូហ่ะបានមួយអាអូព្រីមគឺហាស់នឹងឯងហាណែស្មើអីអូបេអូបេអែទូអូព្រីមបេព្រីមអែធំណែយើងធ្វើរបៀបនេះយើងមានអីយើងមានអសហាស់និងអសអែអញ្ចឹងខ្ញុំអត់ត្រូវការទុកខ្ញុំអត់ត្រូវការទុកហាស់ខ្ញុំទុកតែអែចុះសួរហាស់ធំនេះយ៉ាងម៉េចហាស់ធំអែធំនឹងជាសមត្ថកម្មធម្មតាពេលប្រឡងគេឲ្យជាតម្លៃទេគេថាធម្មតាគេឲ្យកោណមួយគេឲ្យកម្មនឹងស្មើនឹងប្រមាណ2 ម៉ែត្រទៅហាស់ស្មើនឹងប្រមាណ2 ម៉ែត្រគេឲ្យជាតម្លៃប៉ុន្តែទីនេះគេមិនឲ្យជាតម្លៃគេឲ្យជាអសប៉ុន្តែចាត់ទុកថាវាជាចំនួនថេចាត់ទុកថាវាជាចំនួនថេទៅចុះតាមធម្មតាគេតែឲ្យលេខទេប៉ុន្តែដល់ថ្នាក់យើងធំហើយគេចាត់ទុកថាវាជាអសតែជាថេជាតម្លៃថេចាត់ទុកវាជាតម្លៃថេយើងអត់ត្រូវចាត់ទុកវាជាអញ្ញត្តិទេជាតម្លៃថេយើងសិក្សាទៅយល់អញ្ចឹងអ្នកសិក្សាគណិតវិទ្យាទៅយល់ថាអាណាជាតម្លៃថេតម្លៃថេវាអាចជាចំនួនអាចជាអសក៏បានដែរអញ្ចឹងក្នុងនេះយើងអត់មានបារម្ភទេក្នុងនេះយើងត្រូវចាត់ទុកថាអថេគឺថាអថេគឺអែវាប្រែព្រោះមិនក៏ថាអថេយោហៈទូចអែទូច
ពោះមៀតស៊ីឡាំងប្រែព្រោះតាមកម្ពស់វិអែប្រែព្រោះចឹងហើយបានគេចាត់ទុកថាវាជាអភេអានេះអត់ទេងាប់កលានេះហាហ្នឹងគឺចឹងហើយអែនេះវាចឹងវានឹងអត់មានប្រែព្រោះទេតែអត់មានប្រែព្រោះគេចាត់ទុកវាជាជាចំនួនភេហើយបើណាគេមិនឲ្យតម្លៃបើសិនជាបើសិនជាខ្ញុំចេញប្រឡងខ្ញុំឲ្យជាតម្លៃនេះឲ្យជាតម្លៃចំនួនមកប្រមាណអាមក10សង់ទីម៉ែត្រអានេះ5សង់ទីម៉ែត្រឲ្យតម្លៃលេខទៅសើអត់ច្រឡំតែបើកម្រិតខ្ពស់ណាក់កាន់តែខ្ពស់ទៅគេច្រើនឲ្យអសទេគេចង់ឲ្យសិស្សឆ្លាតឬអត់ឲ្យសិស្សចេះយល់ថាមួយណាអាភេមួយណាភេគេឲ្យសិស្សចេះប៉ុណ្ណឹងទៀតចំណោតតែគេឲ្យប្រភេទនេះឲ្យចំណោតដែលមានកម្រិតខ្ពស់ហើយតើអ្នកសិក្សាកម្រិតខ្ពស់ទៅយល់តែបើចំពោះសិស្សល្មមខ្ញុំឲ្យនេះលេខឲ្យនេះលេខគេមកឲ្យអសច្រើនទេឲ្យអសច្រើនទេសិស្សមិនរបានឥឡូវវិលមកវិញខ្ញុំត្រូវការតែអែនឹងចឹងខ្ញុំបំបត្តិហាស់ក្នុងជំទាញគុណសមាមាត្រជំទាញដើម្បីឲ្យហាស់ជាប់អែខ្ញុំគុណអានេះទៅអានេះគុណអានេះមិនចឹងអានេះគុណអានេះគុណទៅខ្ញុំទាញខ្ញុំទាញហាស់ស្មើប៉ុណ្ណឹងចឹងសិស្សរត់ទៅទាញទៅទាញទៅដើម្បីឲ្យឃើញហាស់ស្មើប៉ុណ្ណឹងហាស់ស្មើប៉ុណ្ណឹងហើយបានហាស់ស្មើប៉ុណ្ណឹងខ្ញុំជំនួសចូលទៅជំនួសចូលទៅជំនួសចូលទៅអ្នកជំនួសចូលទៅជំនួសចូលទៅនេះហាស់របស់ខ្ញុំទៅប៉ុណ្ណឹងហើយគុណបានប៉ុណ្ណឹងហើយខ្ញុំមកទុកខ្ញុំគុណទៅបែរទៅរៀងវាងាយទៀតគុណទៅពលាគុណទៅស៊ីសងគុណទៅធ្វើប៉ុណ្ណឹងគុណទៅធ្វើប៉ុណ្ណឹងអញ្ចឹងខ្ញុំធ្វើដល់ដំណាក់កាលប៉ុណ្ណេះដល់ដំណាក់កាលប៉ុណ្ណេះអាចឲ្យខ្ញុំឆ្លប់ប្រចាំងថាវេនេះជាអនុគមនេះអថេវានេះអថេវាអីអថេវាគឺអែពិតតែមានអសរញ៉ៃញ៉ៃច្រើនតែចាត់ទុកវាជាអីមកនំនឹងចាត់ទុកតែវាជាចាត់ទុកវាជាអីចាត់ទុកវាជាវាជាចំនួនភេទអញ្ចឹងខ្ញុំអាចបន្តទេក៏បានចែកអែទៅបបតកម្មងារទៀតនេះទៀតអញ្ចឹងមកដល់នេះខ្ញុំបានអីខ្ញុំបានអនុគមវេដែលមាននេះអភេវាគឺអែកាទេពីទួណាអែគិតឃើញទេអានេះចាត់ទុកឲ្យគុំរវល់អានេះជាភេចុះអញ្ចឹងបានអនុគមហើយបានអនុគមវេដែលមាននេះដែលមានពីទួនេះអែកាទេអែគិតងាយទេចង់ដោះស្រាយគឺរោដេវីវេចង់រោដេវីវេនេះងាយអានេះចាត់ទុកវាភេទៅអានេះភេទៅអានេះចំនួនចាត់ទុកចំនួនភេទេយើងមិនដឹងទេចាត់ទុកចំនួនភេអញ្ចឹងយើងរោដេវីវេគេអានេះដេវីវេវេជាអនុគមអែជាអភេដេវីវេនេះងាយតាគាត់របៀប2ទួគេអានេះមួយមកគេអានេះមួយមកអញ្ចឹងនេះ2មកដល់នេះ3មកដល់នេះមក3ថាអែឃើញទេរោដេរីវេបានរោដេរីវេបានរោដេរីវេបានពេលរោដេរីវេបានហើយយើងធ្វើម៉េចរោដេរីវេបានហើយគឺយើងត្រូវការអីយើងត្រូវការដឹងយើងត្រូវការដឹងអីយើងត្រូវការដឹងថាសិក្សាអធិរាភិបរបស់ដេរីវេជៀបឲ្យវេព្រីមស្មើនឹង0ពេលនោះអីពេលនោះគឺអ្នកកន
សោមនេះស្មើនឹង0ជាមកអែពួកអែយ៉ាងម៉េចខ្ញុំយកអែដាក់ចាប់ដាក់កតាអែនេះអែនេះខ្ញុំចាប់ដាក់កតាចាប់ដាក់កតាវាបាននេះ2អាខ្ញុំសម្រួលចោលទៅសម្រួលខ្លះអា2នេះអត់ប្រយោជន៍ទេបាត់ដែរបាត់ហើយហាខ្ញុំសម្រួលចោលទៀតនេះដើម្បីរកតម្លៃអែយើងចាត់ទុកតានេះនេះ2មួយចោលទៅហានេះអត់ប្រយោជន៍ទេមួយចោលទៀតមកសល់2អែ3អែគេនេះគេប៉ុណ្ណឹងបានប៉ុណ្ណឹងបានប៉ុណ្ណឹងដើម្បីរកអែនេះសម្រាប់ការដឹកលេខទី2បាទខ្ញុំយកអែដាក់កតាទៅនិយាយទេយកអែដាក់កតាទៅយកអែដាក់កតាទៅអញ្ចឹងនេះជាសម័យកាលដែលមានផលគុណអញ្ចឹងខ្ញុំអានិសោនអានិសោនដើម្បីដោះស្រាយសម័យកាលនេះខ្ញុំឲ្យតួនេះស្មើនឹង0តួនេះស្មើនឹង0ឲ្យអែស្មើនឹង0ណាពួកអែស្មើនឹង0អែមិនអាចស្មើនឹង0ទេពីព្រោះថាកម្មរបស់ស៊ីឡាំងមិនអាចស្មើនឹង0ជាមួយតួនេះស្មើនឹង0កាលណាស្មើនឹង0ខ្ញុំបោះមកជំរោទៅជំរោទៅនេះខ្ញុំរកទៅគឺអែតួនេះស្មើនឹង2 r ចែក3នេះរកតាមនេះរកតាមនេះយកនេះស្មើនឹង0ខ្ញុំបាន r ស្មើនឹង2រកយ៉ាងម៉េចចង់ដឹងរកយ៉ាងម៉េចព្រោះនេះយើងផ្នែកធំហើយយើងគួរចេះរកហើយយកម៉េចនេះ2ខ្ញុំຕົកមកកន្លែងនេះຕົកមកកន្លែងស្មើនេះ3 r 3 r ខ្ញុំរកមើលចាក់3 r ចែកនេះចែកនេះតែអត់អានេះចាប់បស្សនាណា2គុណអែ2គុណអែស្មើនឹង3អែទូចអញ្ចឹងអែទូចស្មើនឹង2អែចែក3នេះវាប្រដៅអែតម្លៃនឹងហើយតម្លៃនឹងហើយតម្លៃនេះគឺពេលយើងបានយើងសិក្សាខ្ញុំសិក្សាខ្ញុំសិក្សាមកខ្ញុំសិក្សាខ្ញុំចង់ដឹងនេះតម្លៃនេះតម្លៃអែធ្វើឲ្យមានវាសោនៅកំពូលមិនក៏ខ្ញុំដាក់កន្លែងនេះបោកមិនខ្ញុំដាក់កន្លែងនេះបោកដាក់កន្លែងនេះដកមិនខ្ញុំដាក់កន្លែងបោកមិនដាក់កន្លែងនេះបោកខ្ញុំដឹងថាកន្លែងនេះនេះខ្ញុំដឹងកន្លែងនេះមានអីជាមួយសញ្ញានេះសញ្ញាឌីវីនេះជាឌីវីនេះជាឌីវីបើខ្ញុំឲ្យកន្លែងនេះមានមានអីមានអែកន្លែងនេះមានអែកមានអែកបើសិនយ៉ាងនេះ2អែកលើ3អត់តន់ដល់ air នេះកន្លែងនេះអាចមាន air ខ្ញុំទៅតែបើខ្ញុំឲ្យកន្លែងនេះ air ខ្ញុំយក air នេះស្មើនឹង air ធំណាខ្ញុំជំនួសចូលទៅនេះមិន air ធំ air ធំ air ធំសម្បូរដាច់ទៅនេះដាច់ដាច់ទៅ2.3មកអវិជ្ជមានខ្ញុំស្អាវិជ្ជមានខ្ញុំស្អីនេះកន្លែងនេះអាវិជ្ជមានអញ្ចឹងកន្លែងនេះវិជ្ជមានចង់ដឹងវិជ្ជមានកន្លែងនេះឯងកន្លែងនេះមានអែទៅអានេះអែចែក2ជាហោរខ្ញុំយកកន្លែងអែមិនខ្ញុំយកអែចែក2អែចែក2វាតូចជាងនេះមិនខ្ញុំយកធំជាងខ្ញុំធ្វើនេះដកឥឡូវខ្ញុំយកតូចជាងអែចែក2ខ្ញុំធ្វើមិនអែចែក2អែចែក2នេះអានេះវាតូច2សរសារសញ្ញាវា2ដក3 3 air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 
អែទូចវាទៅវាទៅជាអែចៃទីអែចៃទីជាមួយអែចៅវាទៅជា2ដកអីវាទៅជា2ដក3កន្លះ2ដក3កន្លះធំណាស់អានេះធំជាងអាធំជាងអាអានេះ1កន្លះទេអានេះ2ដក1កន្លះអញ្ចឹងវាធំជាងសូនចឹងហើយបានជាងសេកន្លះសេកន្លះបូកសេកបូកបើយើងសិក្សាតាមសញ្ញាត្រីធាក៏បានតែបើយើងធ្វើតេសតាមតម្លៃនេះក៏យើងធ្វើដែរធ្វើថា p d d d v វិជ្ជមានអង្គុំកាយ p d d v អវិជ្ជមានអង្គុំចុះអញ្ចឹងខ្សែកោងទៅយ៉ាងហ្នឹងខ្សែកោងហើយចុះហ្នឹងហើយតម្លៃនេះធំណាស់តម្លៃតម្លៃនេះមានស៊ីឡាំងធំធំនៅពេលណាធំនៅពេលដែរ air ស្មើនឹង2 air ទៅ3ធំធំមកណាខ្ញុំសតបើសិន air យកតម្លៃប៉ុណ្ណឹងកម្មបើយក2 air ចែកនឹង3ពេលហ្នឹងមានរបស់ស៊ីឡាំងហ្នឹងធំណាស់ធំណាស់ធំណាស់អញ្ចឹងគេសួរថាអញ្ចេះសួរថាស៊ីឡាំងនេះស៊ីឡាំងយើងមានកោនរបស់យើងទីណាកោនរបស់យើងកោនណាគឺកោនមួយតាមធម្មតាតាមធម្មតាតាមធម្មតាកោនកណានិយាយពីកោនគេមានអីកណានិយាយពីកោនគេច្បាស់ជាសួររកកម្មហើយសួររកកម្មហើយសួររកកម្មនឹងកំពុះហាក់កំពុះហាក់ប៉ុន្តែគេសួររស៊ីឡាំងនេះស៊ីឡាំងនេះស៊ីឡាំងនឹងទៅយកកម្មប្រមាណយកកម្មប្រមាណយកកម្មប្រមាណស៊ីឡាំងនេះយកកម្មប្រមាណដើម្បីឲ្យវាមានមៀតនេះដើម្បីមៀតនេះស៊ីឡាំងរបស់យើងនេះស៊ីឡាំងតែយកកម្មប្រមាណយកកម្មប្រមាណដើម្បីឲ្យមានមៀតមានមៀតនេះឲ្យមានមៀតមៀតស៊ីឡាំងធំបំផុតអញ្ចឹងតាមចំណោទនេះគេថាកម្មរបស់ស៊ីឡាំងនេះធម្មតាកម្មស៊ីឡាំងវាមិនអាចស្មើអែទេវាទៅទូចជាងអែថាទូចបានយក2ភាគ3នៃអានេះ2ភាគ3បានន័យថានេះកម្មនេះគឺយកអី2ភាគ3 2ភាគ3នៃកម្មកោគឺចង់ស្មើឲ្យយកធំទៅយកកម្មធំទៅយកកម្មធំយកកម្មធំទៅមៀតនេះទៅមៀតស៊ីឡាំងធំគឺ2ភាគ3ចង់និយាយថានេះកម្មនេះចែកជាអីកម្មស៊ីឡាំងកម្មស៊ីឡាំងគេចែកកម្មស៊ីឡាំងជាអីកម្មគេយកកម្មនេះកម្មស្កប់គេយកកម្មអាកម្មកោនេះកម្មកោនេះគេចែកជា3ខ្ញុំយក2ភាគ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 ខ្ញុំយកអានេះ2ភាគធ្វើជាអីបើសិនវាអែខ្ញុំយក2ភាគ3ធ្វើជាកម្មនៃអីធ្វើជាកម្មនៃធ្វើជាកម្មនៃស៊ីឡាំងទៅធ្វើឲ្យស៊ីឡាំងនឹងមានមៀតអីមៀតធំចង់និយាយថាកម្មនឹងត្រូវតែអីកម្មអែនេះកម្មអែនេះ
ត្រូវតែត្រូវតែស្មើ2ភាគ3នៃកម្មកោនទើបឲ្យសីលាំងមានមានធំបើយើងយកកម្មទូចកាលណាយកកម្មទូចវាស្ដួចយកកម្មទូចវាស្ដួចកម្ពស់នឹងកម្ពស់នឹងវែងតែកម្មវាទូចចឹងមានវាអត់ទេបើយកកម្មធំពេកជ្រុលពេកយកកម្មអាបាក់គេយកកម្មនេះយកកម្មបាត់នេះយកកម្មធំសីលាំងយកកម្មធំធំមែនតែកម្ពស់វាកម្ពស់វាកម្ពស់វាខ្លីក៏មាននេះมันធំដែរអញ្ចឹងបាត់គេយកអីគេត្រូវយកมันទូចពេកมันធំពេកនិយាយទៅគេយក2ភាគ3នៃកម្មរបស់កោនទៅធ្វើឲ្យសីលាំងនឹងមានមាតធំបំផុតសរុបសេចក្តីមកចំណោតចង់និយាយថាចង់ឲ្យសីលាំងនេះចង់ឲ្យសីលាំងនេះមានមាតធំបំផុតត្រូវតែយកសីលាំងណាដែលមានកម្មវាស្មើនឹង2ភាគ3នៃកម្មរបស់កោនទៅធានាឲ្យសីលាំងនេះមានមាតធំបំផុតសន្និដ្ឋានគឺយ៉ាងនេះឯងអញ្ចឹងគេថាវេមានតម្លៃអតិបរមាត្រង់ថាកម្មរបស់វាគឺត្រូវតែស្មើនឹង2ភាគ3នៃកម្មរបស់កោន